بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ចំពោះថ្មីមួយផ្សេងទៀតនៅក្នុងគីតាបរិយោទុសូលីហ៊ីននេះហើយយើងចូលដល់ចំពោះស្ដីអំពីការគោរពអ្នកចេះដឹងចាស់ព្រឹទ្ធាចារ្យអ្នកមានកិត្តិយសការលើកតម្កើងនិងបង្ហាញពីលក្ខណៈពិសេសរបស់ពួកគេអញ្ចឹងយើងចូលដល់ចំពោះនេះហើយដល់ហាឌីសទី348នៅក្នុងហាឌីសអប៊ីមសអ៊ូដអ៊ុកបាអ៊ីប៊ីនអមរអលបដរីالانصاري رضي الله عنه قال قال رسول الله صلى الله عليه وسلم يا ام القوم اقراهم لكتاب الله فان كانوا في القراءه سواء فاعلمهم بسنه فان كانوا في السنه سواء فاقدمهم هجره فان كانوا في الهجره سواء فاقدمهم سنا روى الحديث رواه مسلم جنج منكم حديث ني حتى النبي صلى الله عليه وسلم ريبراب ឬក៏ براب អំពីរបៀបរបបអ្នកដឹកនាំធ្វើអ៊ីម៉ាមនោះប្រាប់អំពីអ្នកដែលត្រូវធ្វើអ៊ីម៉ាមតើអ្នកណាក៏បីគួរទៅធ្វើអ៊ីម៉ាមគេមិនមែនមានន័យថាចេះតែធ្វើអ៊ីម៉ាមអ្នកនេះចង់អ្នកនោះចង់ឡើងគណៈដែលខ្លួនសោតមិនត្រូវឬក៏សោតមិនតាន់បានល្អមិនតាន់បានត្រឹមទេត្រូវត្រេចង់ធ្វើអ៊ីម៉ាមដែរគឺមិនត្រឹមត្រូវទេគណៈដែលមានអ្នកផ្សេងល្អជាងគាត់ទៅទៀតនោះអញ្ចឹងណាប៊ីសុលឡាឡោះសឡាមប្រាប់កន្លែងនេះពាក់ព័ន្ធទៅនឹងរបៀបរបបចង់ឡើងធ្វើអ៊ីម៉ាមណាអញ្ចឹងអ្នកណាដែលត្រូវឡើងធ្វើអ៊ីម៉ាមចាំមើលកន្លែងនេះណាអំពីអប៊ីមសអ៊ូដអ៊ុកបាអ៊ីប៊ីនអមរអលបដរីរ៉ាឌីយ៉ាឡោះអានហូកលកលរ៉ាស៊ូលឡោះសលឡឡោះអាឡៃហ៊ីវ៉សលាំយ៉ាអុមមុលកូមអក្រអ៊ូហុំលីគីតាប៊ីឡាណាប៊ីប្រាប់ថាអ្នកដែលធ្វើអ៊ីម៉ាមគេនោះគឺអ្នកដែលសូត្រល្អជាងគេណាអ្នកដែលសូត្រល្អជាងគេហ្នឹងក្នុងនប៊ីសុលឡាឡោះអាឡៃសាំប្រាប់ប្រែនេះអ៊ូឡាម៉ាគាត់មានការខ្វែងច្បាស់គ្នាអ្នកខ្លះថាអ្នកដែលចាំកូរ៉ានច្រើនជាងគេអ្នកណាដែលចាំកូរ៉ានច្រើនជាងគេគឺឲ្យគាត់ឡើងធ្វើជាអ៊ីម៉ាមហើយអ៊ូឡាម៉ាមួយចំនួនទៀតគាត់ថាអ្នកដែលសូត្រល្អជាងគេណាសូត្រដែលត្រឹមត្រូវតាមហូគមតៃជីវិតមិនខុសណាសូត្រល្អអ្នកហ្នឹងហើយត្រូវតែឡើងធ្វើជាអ៊ីម៉ាមនេះនប៊ីប្រាប់ណាអក្រអ៊ូហុំលីគីតាប៊ីឡាអញ្ចឹងអ្នកដែលសូត្រល្អសូត្រត្រឹមត្រូវនោះអ្នកហ្នឹងគឺត្រូវតែឡើងធ្វើជាអ៊ីម៉ាមគេហើយមិនមែនអ្នកផ្សេងសូត្រមិនត្រូវឬក៏សូត្រខុសណាឡើងធ្វើជាអ៊ីម៉ាមដែរអត់ទេលើកលែងតែមិនមានអ្នកដែលសូត្រល្អមិនមានអ្នកដែលចាំកូរ៉ានច្រើនទេមានតែគ្នាគាត់ប្រសិនបើគាត់មិនឡើងទេអត់មានអ្នកផ្សេងទេអញ្ចឹងយើងក៏បីគួរតែជ្រើសរើសអ្នកណាដែលល្អសូត្រល្អណាចាំកូរ៉ានច្រើនអ្នកហ្នឹងត្រូវឡើងធ្វើជាអ៊ីម៉ាមហើយនេះសម្បាសយ៉ាងបរិយមអះមិនមែនសម្បាសយ៉ាងម្នាក់ឯងទេបើសម្បាសយ៉ាងម្នាក់ឯងកាត់សូត្របានប៉ុណ្្នឹងអัลฮัมดุลิลลาห์តែនេះសម្បាសយ៉ាងបរិយមអះដឹកងាត់នាំគេយ៉ាដល់ក្នុងសម្បាសយ៉ាងអញ្ចឹងត្រូវជាជ្រើសរើសអ្នកដែលល្អណាស់អ្នកដែលសូត្របានត្រឹមត្រូវ فإن كانوا في القراءة سواء នប៊ីប្រាប់ថាប្រសិនបើពួកគេទាំងអស់គ្នានោះសូត្រល្អដូចគ្នាមានន័យថាអ្នកដែលសូត្រល្អដូចគ្នាទាំងអស់គ្នាគាត់2នាក់3នាក់4នាក់សូត្រល្អដូចគ្នាណាចាំកូរ៉ានច្រើនដូចគ្នាហើយចេះដឹងហូគមតែជីវិតដូចគ្នាចង់និយាយថាគឺពួកគាត់សូត្រល្អដូចគ្នាទាំងអស់ فأعلمهم بسنة នោះគឺអ្នកដែលចេះដឹងខាងសុណាហ្នឹងធ្វើជាអ៊ីម៉ាម
ប្រសិនបើសូត្រល្អជាងគេហើយតែមានមួយចំនួនក្នុងចំណោមពួកគាត់អ្នកដែលចេះដឹងខាងសុណានាប៊ីច្រើនអ្នកនឹងហើយទៅឡើងធ្វើជាអ៊ីម៉ាំគេអ្នកដឹងខាងហ៊ុកុមហ្វីកោអ្នកដែលចេះខាងសាសបតាលហាឡាលហារ៉ាមយ៉ាងអ្នកដែលយល់ខាងហ៊ុកុមសាសនាអ៊ីស្លាមច្រើនជាងគេក្នុងចំណោមអ្នកទាំងអស់គ្នាដែលសូត្រល្អដូចគ្នានោះអ្នកនេះក៏ចេះជាងគេក៏ចេះខាងហ៊ុកុមអ៊ីស្លាមច្រើនជាងគេក៏ចេះខាងសុណាហ៍នាប៊ីច្រើនជាងគេអញ្ចឹងឲ្យគាត់ឡើងជាអ៊ីម៉ាំមានថាជ្រើសរើសសម្រិតសម្រាំងចំពោះអ្នកដែលចង់ឡើងធ្វើជាអ៊ីម៉ាំនឹងមិនមែនចេះតែឡើងនោះទេព្រោះអ៊ីម៉ាំគឺអ្នកដឹកនាំហើយគាត់ទទួលខុសត្រូវអ្នកដែលនៅពីក្រោយគាត់អ្នកដែលតាមគាត់នោះគាត់ទទួលខុសត្រូវអញ្ចឹងអ្នកដែលចេះត្រូវថាងធ្វើជាអ៊ីម៉ាំប្រសិនបើអ៊ីម៉ាំគាត់ភ្លេចភ្លាំងឬមួយក៏គាត់សម្បះយ៉ាងទៅមានចន្លោះប្រហោងត្រង់ណាគាត់ចេះក៏ដឹងតែគាត់បីធ្វើគួរធ្វើយ៉ាងម៉េចត្រូវសយុទ្ធសាសវីឬក៏ត្រូវធ្វើយ៉ាងម៉េចណាអីគឺគាត់ចេះយ៉ាងគាត់អាចធ្វើបានត្រឹមត្រូវតែបើអ្នកមិនបានចេះដឹងហូកុំច្រើនទេណាហើយបើគាត់មានការឆក់រវែងឬក៏ធ្វើប្រហែសត្រង់ចំណុចណាមួយគាត់ត្រូវធ្វើមិនអញ្ចឹងវាពិបាកណាអញ្ចឹងច្បាប់អ៊ីស្លាមគឺតម្រូវឲ្យអ្នកចេះដឹងគឺឡើងធ្វើជាអ៊ីម៉ាំនឹងហើយនឹងប្រសិនបើពួកគាត់ទាំងអស់គ្នាដែលចង់ធ្វើអ៊ីម៉ាំនឹងសូត្រល្អដូចគ្នាអញ្ចឹងអ្នកដែលចេះដឹងត្រូវឡើងជាអ៊ីម៉ាំក្នុងចំណោមពួកគាត់ فإن كانوا في سنة سواء فأقدمهم هجرة ប្រសិនបើពួកគេទាំងអស់គ្នានោះចេះដឹងខាងសុណាហ៍ណាប៊ីដូចគ្នាមានថា3 4នាក់ហ្នឹងកូរ៉ានក៏ចាំដូចគ្នាសូត្រល្អដូចគ្នាខាងសុណាហ៍ណាប៊ីក៏ពួកគាត់ទាំងអស់គ្នាដឹងដូចគ្នាចេះដូចគ្នាហ្វអកដមហូមហ៊ីជរ៉ានោះគឺអ្នកដែលហ៊ីជរ៉ាមុនគេឡើងជាអ៊ីម៉ាំមានថាហ៊ីជរ៉ាពីមក្កាមកម៉ាឌីណាហ្នឹងមុនគេអ្នកណាគេក្នុងចំណោមពួកគាត់ទាំងអស់គ្នានោះអ្នកហ្នឹងត្រូវឡើងជាអ៊ីម៉ាំហើយហ្វអ៊ីនកានូហ្វីលហ៊ីជរ៉ាទីសាវ៉ាហ្វអកដមហូមសិនណានប្រសិនបើពួកគាត់ទាំងអស់គ្នាហ៊ីជរ៉ាស្មើគ្នាទាំងអស់ណាفأقدمهم سنا នោះគឺអ្នកដែលមានអាយុច្រើនធ្វើជាអ៊ីម៉ាំគេបើក្នុងរីវែតផ្សេងប្រាប់ថាអ្នកដែលចូលអ៊ីស្លាមមុនគេអញ្ចឹងកន្លែងនេះប្រាប់ថាសិនណានសិនណានហ្នឹងអាយុអញ្ចឹងយើងឃើញថាអោងអោងមួយចំនួនណាគឺគាត់ឲ្យមនុស្សចាស់ឡើងជាអ៊ីម៉ាំខណៈដែលមនុស្សចាស់គាត់សូត្រមិនតាន់បានត្រឹមត្រូវឬក៏សូត្រមិនតាន់បានល្អពាក់ព័ន្ធទៅនឹងហ្វាទីហាពាក់ព័ន្ធទៅនឹងសូរ៉ាពាក់ព័ន្ធទៅនឹងមខរេចតៃហូកុំតៃជីវិតគឺសុខកត់សូត្រអត់តានបានល្អទេមានន័យថាកត់សូត្រខុសច្រើនចុះក៏នៅតែឲ្យមនុស្សចាស់ឡើងទៅដែរណាខណៈដែលមានក្មេងជាងគាត់នោះចេះដឹងហូកុំសូត្រល្អសូត្រតាមហូកុំតៃជីវិតបានត្រឹមត្រូវអត់ឲ្យគាត់នេះឡើងទេឲ្យអ្នកដែលសូត្រមិនតានបានត្រឹមត្រូវឯនោះឡើងទៅវិញបែបហ្នឹងគឺអត់បានត្រឹមត្រូវទេសូណាណាវីគឺជ្រើសរើសណាណាវីបើកាត់ប្រាប់ពីរបៀបរបបឲ្យឡើងធ្វើជាអ៊ីម៉ាំអ្នកនេះប្រសិនបើអ្នកបាស្មើគ្នាអ្នកនោះប្រសិនបើស្មើគ្នាអ្នកអញ្ចេះមួយអញ្ចេះពីរចឹងទៅរហូតដល់អាយុតែយើងបច្ចុប្បន្ននេះឬក៏អោងអោងពីមុនគាត់មកដល់គាត់ឲ្យតែអ្នកចាស់ចាស់គាត់ឡើងចឹងតែដល់ក្មេងក្មេងសូត្រល្អសូត្រត្រូវតាមហូកុំជីវិតតែជីវិតដូចនិយាយមិនចឹងណាអត់ឲ្យឡើងទេឲ្យសម្ចាំងនៅក្រោយវិញបែបហ្នឹងគឺខុសពីសុណាហ៍ណាប៊ីសរសាមខុសសុណាហ៍ណាប៊ីគឺឲ្យអ្នកដែលចេះដឹងឡើងតទៅទៀតវ៉ាឡាយ៉ាអ៊ុមររ៉ាជូលរ៉ាជូលាហ្វីសុលតានីបរិះម្នាក់មិនត្រូវធ្វើជាអ៊ីម៉ាំបរិះម្នាក់ទៀតនៅក្នុងដែនដីគ្រប់គ្រងរបស់គេឡើយចង់និយាយថាប្រសិនបើយើងទៅមស្ជិតណាមួយទៅភូមិណាមួយយើងមិនអាចទៅធ្វើជាអ៊ីម៉ាំអ្នកនៅក្នុងភូមិនឹងបានទេតើតែអ៊ីម៉ាំនៅក្នុងភូមិនឹងឬក៏ហាកឹមនឹងគាត់អនុញ្ញាតឲ្យសិនណាព្រោះហាកឹមគាត់មានសិទ្ធ
ឲ្យអ្នកនេះធ្វើជាអ៊ីម៉ាំអ្នកនោះធ្វើជាអ៊ីម៉ាំឬក៏ខ្លួនគាត់ធ្វើជាអ៊ីម៉ាំសម្រាប់យ៉ាងបណ្ដោយដល់ពេលយើងទៅដល់ក្នុងភូមិហ្នឹងយើងមិនបានសុំការអនុញ្ញាតពីគាត់ទេយើងទៅដល់លើកឡើងធ្វើជាអ៊ីម៉ាំបណ្ដោយដោយគាត់ជួនពេលខ្លះគាត់អត់ពេញចិត្តឲ្យយើងឡើងជាអ៊ីម៉ាំទេជួនពេលខ្លះគាត់មិនចង់ឲ្យយើងឡើងជាអ៊ីម៉ាំតតសោះណាដោយហេតុផលណាមួយអញ្ចឹងនៅវាសលតាមហាមកន្លែងនេះណាវលាយអ៊ុមរ៉ាយូលរ៉ាយូលហ្វីសុលតានតែបើយើងចង់ឡើងជាអ៊ីម៉ាំឧទាហរណ៍ទៅចុះណាដោយមានការអនុញ្ញាតពីគាត់គាត់ឲ្យយើងធ្វើជាអ៊ីម៉ាំអាល់ហាមឌុលឡាះយើងធ្វើទៅមានន័យថាតតែមានការអនុញ្ញាតពីហាកឹមពីអ៊ីម៉ាំមីស្ជីតបានយើងឡើងបានបើមិនអញ្ចឹងទេគឺទុកអ៊ីម៉ាំនឹងឲ្យគាត់ជាអ្នកធ្វើវិញព្រោះជាដែនដីរបស់គាត់ហ្វីសុលតានេះតទៅទៀតវ៉ាឡាយកអ៊ូឌូហ្វីបៃទីហ៊ីអាឡាតាក្រមតីហ៊ីអ៊ីឡាប៊ីអ៊ីឌនីហើយមិនត្រូវហៅអ្នកណាម្នាក់អង្គុយនៅលើផ្ទះរបស់បរិះម្នាក់ទៀតឡើយលើកលែងតែមានការអនុញ្ញាតពីបរិះជាម្ចាស់ផ្ទះមានន័យថាអញ្ចេះប្រសិនបើយើងទៅដល់ផ្ទះគេណាយើងមិនត្រូវអង្គុយកន្លែងណាដែលសម្រាប់តែម្ចាស់ផ្ទះទេពីព្រោះមានកន្លែងមួយចំនួនសម្រាប់តែម្ចាស់ផ្ទះអង្គុយកន្លែងហ្នឹងហើយដល់ពេលយើងទៅអង្គុយចំកន្លែងរបស់គាត់កន្លែងសម្រាប់តែគាត់នឹងបដ ாய் ហើយយើងទៅអង្គុយនៅកន្លែងហ្នឹងណាគឺច្បាប់ពីស្លាមហាមកដល់ចឹងទេដោយអះទីរមម្ចាស់ផ្ទះប្រសិនបើផ្ទះហ្នឹងមិនមានកន្លែងសម្រាប់អង្គុយសម្រាប់ម្ចាស់ផ្ទះទេអង្គុយកន្លែងណាក៏បានអានោះវាអត់បញ្ហាទេតែកន្លែងខ្លះគឺម្ចាស់ផ្ទះគាត់នៅទៅនឹងគាត់អង្គុយតែកន្លែងហ្នឹងឯងដល់ពេលយើងភ្ញៀវនេះយើងទៅដល់យើងអង្គុយកន្លែងម្ចាស់ផ្ទះនោះគឺច្បាប់ឥស្លាមហាមមិនឲ្យយើងធ្វើចឹងទេឲ្យយើងឲ្យតម្លៃម្ចាស់ផ្ទះឲ្យយើងលើកតម្កើងឬក៏អះទីរមម្ចាស់ផ្ទះគឺមិនអង្គុយកន្លែងម្ចាស់ផ្ទះហ្នឹងទេលើកលែងតែម្ចាស់ផ្ទះអនុញ្ញាតឲ្យអង្គុយកន្លែងគាត់បានយើងអង្គុយបានបើមិនចឹងទេច្បាប់ឥស្លាមមិនអនុញ្ញាតឲ្យយើងជាភ្ញៀវនេះទៅអង្គុយកន្លែងម្ចាស់ផ្ទះនោះទេវលាយកអ៊ុឌូហ្វីបៃទីហ៊ីអាឡាតាក្រមតីហ៊ីអ៊ីឡាប៊ីអ៊ីឌនីចឹងនៅក្នុងហាឌីសនេះបង្ហាញអំពីរបៀបរបបនៃការធ្វើអ៊ីម៉ាំណាប្រសិនដូចឡាននិយាយមិនចឹងណាប្រសិនបើមានគ្នាច្រើនសូត្រល្អដូចគ្នាត្រឹមត្រូវដូចគ្នាអ្នកចេះសុនណាស់ណាប៊ីអ្នកចេះទាំងហុកគុំហ្វេកោច្រើនជាងគេអ្នកហ្នឹងឡើងជាអ៊ីម៉ាំនោះហើយប្រសិនបើសូត្រល្អដូចគ្នាហើយក៏ចេះដឹងហុកគុំហ្វេកោច្រើនដូចគ្នាដឹងសុនណាស់ណាប៊ីដូចគ្នាអីដូចគ្នាទាំងអស់អ្នកដែលហេជរ៉ាមុនគេអ្នកហ្នឹងឡើងជាអ៊ីម៉ាំហើយបើស្មើគ្នាទាំងអស់គឺអាយុណាអញ្ចឹងច្បាប់ឥស្លាមគឺមានការជ្រើសរើសណាដើម្បីធ្វើជាអ៊ីម៉ាំមិនមែនតែដូចយើងនិយាយភាសាសាមញ្ញណាចាប់យកនោះទេអត់ទេណាអ្នកណាក៏ឡើងក៏បានអ្នកនេះឡើងក៏បានអ្នកនោះឡើងក៏បានខណៈដែលអ្នកដែលឡើងនឹងសូត្រអត់បានត្រូវផងខណៈអ្នកដែលឡើងនោះអត់បានចេះហុគមអត់បានដឹងហុគមច្រើនពាក់ព័ន្ធទៅនឹងការធ្វើអ៊ីម៉ាំនឹងផងឲ្យគាត់ឡើងដែរឬក៏គាត់ខ្លួនឯងគាត់ចង់ឡើងដែរអត់ត្រូវទេបែបហ្នឹងណាយ៉ាងអញ្ចឹងអ្នកដែលល្អបំផុតក្នុងចំណោមអ្នកទាំងអស់គ្នានោះណាអ្នកចេះដឹងសុណះណាប៊ីអ្នកដែលសូត្រល្អជាងគេក្នុងចំណោមពួកគាត់គឺអ្នកហ្នឹងហើយជាអ្នកឡើងធ្វើជាអ៊ីម៉ាំهذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته